មនុស្សស្រីអីស្អាតយ៉ាងនេះមើលខាងណាក៏ស្អាតមើលខាងឆ្វេងមើលខាងស្ដាំមើលពីជំនៀងមើលចំពីមុខក៏នៅតែស្អាតដោយសារតែឃើញទេសភាពស្អាតខៀវស្រងាត់បែបនេះជាមួយនឹងអឺ ព្រៃភ្នំកញ្ញាហ៊ុនច័ន្ទនិរតក៏បានដាក់2 3ប៉ុសមិនជំពះណែនណាមរះសោះឡើយបងប្អូនទាំងអស់គ្នាសម្រាប់ប្រមាណប៉ុសនេះហ្វេនហ្វេនឃើញហើយពិតជាពេញចិត្តស្ដូកតែម្ដងដោយសារតែស្នាមអឺសាច់របស់កញ្ញាភាពរីករាយសបាយក៏ដូចជាស្រស់ថ្លាជាមួយនឹងបរិយាកាសនៅជុំវិញខ្លួនដែលមើលទៅពោរពេញដោយក្តីសុខនិងភាពសបាយរីករាយខ្លាំងណាស់រង់តែហ្វេន បានឃើញយ៉ាងនេះព្រៀមក៏សរសើរនឹងមានអារម្មណ៍ត្រេកអរនិងសប្បាយរីករាយជាមួយកញ្ញាឥតកេករណីតែម្ដងចាបងប្អូនទាំងអស់គ្នាការស្លៀកពាក់ក៏ដូចជាការថតរបស់កញ្ញាពិតជាស្រស់ស្អាតខ្លាំងណាស់ដែលមើលទៅពិតជាស៊ីហើយលេចខ្លាំងមែនទែនពិសេសគឺយើងបានហាញនៅជាប្រព័ន្ធដែលមានចងជាប្រព័ន្ធឫស័យដែលបបប្រុសខ្មែរក៏ដូចជាអឺ ចាស់បរានគាត់តែងតែធ្វើរបងបែបនេះពອດនៅជុំវិញផ្ទះក៏ដូចជាស្រាចំការជាដើមដើម្បីកុំឲ្យគោចូលស៊ីស្មៅក៏ដូចជាបំផ្លាញដំណាំជាស្ដាយនៅផ្ទះ admin ផ្ទัวក៏មានរបងទាំងនេះដែរដែលយើងយកខ្សែយកទឹកចងឲ្យត្បូងឡើយគឺយើងមានដាំបង្គោលចាបងប្អូនឃើញហើយបង្គោលអឺដែល slot មួយហ្នឹងឲ្យត្រង់ឲ្យរៀងខ្ពស់បន្តិចបន្ទាប់មកយើងក៏ ចាប់ផ្ដើមកັບឫសីស្រុកឬក៏ឫសីព្រៃនឹងយើងមិនធ្វើចងជារបងដើម្បីខាំងសត្វឬក៏មនុស្សមនីអីយើងអាចរៀងរៀងនៅពេលយកក៏ដូចជាសត្វដែលចង់ចូលបំផ្លាញដំណាំផងដែរអតិសភាពនេះពិតជាធ្វើឲ្យនឹកដល់ការពីកុមារភាពក៏ដូចជាការពី យើងនៅស្រុកស្រែចំការដែលមានរបងក៏ដូចជាទិសភាពខ្ียวស្រងាត់នៅពីខាងក្រៅមើលទៅពិតជាគួរចង់រស់នៅខ្លាំងមែនទែនអរគុណណាស់បងប្អូនសម្រាប់ចាសអឺវីដេអូថ្ងៃនេះខ្ញុំសូមបញ្ចប់ហើយក៏សូមអរគុណសម្រាប់ការ អឺទេសនាក៏ដូចជាអធិស្ឋានសម្រាប់ការខុសគងដោយពាកសំដីណែមួយដែលស្ដាប់តែពេលខ្លះនាងខ្ញុំកលាស់ទៅគឺមានខុសពាកចា៎អញ្ចឹងហើយក៏សូមអធិស្ឋានសូមអរគុណសូមអញ្ញាតក្រុមនឹងជម្រាបលាជួបនាងខ្ញុំនៅវីដេអូក្រោយ